យុវជនភ្ញាក់ឡើង កុំដេកសើងម៉ើងភ្លេចខ្លួនអ្នកស្នង ទំពាំងដោះថ្មី គិតអ្វីចិត្តផ្សង ត្រូវសមបំណងជាតិសង្ឃឹមអ្នកអោយុវជនអើយ ដឹងធ្វើប្រងើយ ហាមផឹកភេសជ្ជៈ ដែលមានរសផ្អែម បងអែមខ្លាំងជាក់ ពៅកម្លាំងអ្នកញៀនផឹករាល់ថ្ងៃ ដូចអស់កម្លាំងផឹកមួយឲ្យខ្លាំង ពីរបីរាល់ថ្ងៃ ជក់ផឹកប្រចាំ ចំណាំយប់ថ្ងៃ 365ថ្ងៃ ផឹកគ្រឿងកំប៉ុង ដល់អាយុកាល35ដំណាល ភេសជ្ជៈកំប៉ុង កើនរោគជាតិស្ករ ឡើងស្ករបំរុង ដោយគ្រឿងកំប៉ុង កើតទឹកនោមផ្អែម យុវជនជាន់ថ្មី កើតភពផែនដី ច្រើនផឹកជាតិផ្អែម ចូលចិត្តភេសជ្ជៈ អន្ទាក់រោគផ្អែម គ្រឿងកំប៉ុងផ្អែម កើតរោគច្រើនមុខ រោគមួយមហារីក ពីរទឹកនោមផ្អែម មានរោគគ្រប់មុខ កើតរោគលើសឈាម ព្យាយាមកាត់ទុក មិនរស់ថ្ងៃមុខ បាត់អ្នកស្នងជាតិ ចាស់សង្ឃឹមក្មេង ទំពាំងវ័យក្មេង មានគ្រប់សាសជាតិ ក្មេងខ្លះញៀនថ្នាំ ប្រេះស្រាំឆ្លោះញៀត ខ្លះក្មេងចោមសៀត ជាតិសង្ឃឹមអ្វី។